លោកលៀមគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាក្នុងក្នុងលៀមព្រះអគ្គាធិការនៃអគ្គាធិការស្ថានទូតកសិកសាជាតិនៃក្រសួងធម្មការនិងសាសនាខ្ញុំគណៈអាត្មាភាពមានកតញ្ញូបាននិមន្តជាអធិបតីក្នុងពិធីប្រគេននិងទទួលដីមួយកន្លែងដែលមានទំហំ 22,428 ម៉ែត្រការ៉េស្ថិតក្នុងបណ្ដោយមហាវិថីឈុំកុងក្នុងភូមិសាសភូមិប្រែកតឡុងសង្កាត់ចាក់អង្រាយក្រោងខណ្ឌមានជ័យរាជធានីភ្នំពេញនិងភូមិប្រែកតឡុងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញដល់ពុទ្ធកសកលវិទ្យាល័យបស័យអនុរាជដើម្បីប្រើប្រាស់ជាប្រយោជន៍ក្នុងការបណ្ដុះបណ្ដាលសមណៈនិស្សិតនាពេលអនាគតនិងជាប្រយោជន៍ដ៏ធំមួយសម្រាប់ពុទ្ធសាសនាក្នុងវិស័យពុទ្ធកសិកសារបស់កម្ពុជាក្នុងនាមគណៈសង្ឃនាយកគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាពិតជាមានសេចក្តីជ្រះថ្លាអត់អត់តេណនីដែលបានឃើញនឹងទទួលនៅសម្បត្តិដ៏មានតម្លៃរបស់អ្នកអង្គការអង្គបញ្ហានឹងលោកជំទាវហេងសុខាព្រមទាំងក្រុមគ្រួសារទាំងមូលជាពិសេសមានញោមករណាសរីវិសុទ្ធអតមហាបាសិកាពុទ្ធសាសនូនធម្មចៃគង់ដែលជាមេត្តាបង្កើតនឹងញោមចរណៈសរីរណអង្គៈមហាបាសិកាពុទ្ធសាសនំគឺបន្សែងជាមេត្តាថ្មីរបស់អ្នកអង្គការអង្គវិធីទាំងមូលជាទីមេត្រីបៃបត្តញោមមហាសប្បុរសនិងពលសរីអង្គៈមហាបាសកពុទ្ធសាសនូបឋមលិញ្ឆុនបៃតាបង្កើតរបស់អ្នកទទួលបានលាចាលោកនិទាហើយក្តីតែអគ្គមហាបាសកបានបន្សល់ទុកនៅកតញ្ញូកេរឈ្មោះនិងគំរូវិរភាពដល់ក្រុមគ្រួសារគួរជាទីគោរពនិងមោទនភាពមិនតែប៉ុណ្ណោះអគ្គមហាបាសកបានបន្សល់ទុកនៅអនុសាវរីយ៍ដ៏ល្អល្អជាមួយសម្ដេចនិងប្រសងគ្រប់គ្រប់ព្រះអង្គកន្លងមកដូចជាបច្ចុប្បន្នក្រុមគ្រួសាររបស់អ្នកអង្គការគឺជាពុទ្ធសាសនូបឋមដែលតែងតែគោរពប្រណិប័តនិងមានជំនឿយ៉ាងមុតមមបានជួយឧបត្ថម្ភគាំទ្រព្រះពុទ្ធសាសនានិងសង្គមជាតិរបស់យើងជារៀងរហូតមកការបរិច្ចាគនៅភូមិធានដ៏មានតម្លៃពេលនេះបានបង្ហាញឲ្យឃើញពីសទ្ធាដ៏បរិសុទ្ធគឺចំពោះប្រសងដើម្បីទុកជាទ្រព្យសម្បត្តិរបស់ពុទ្ធកសកលវិទ្យាល័យបស័យអនុរាជដើម្បីការបណ្ដុះបណ្ដាលនៅធនធានប្រសងដូចជានិស្សិតរបស់កម្ពុជានាពេលអនាគតឆ្លៀតក្នុងឱកាសពេលនេះខ្ញុំគណៈអាភិបសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅជូនចំពោះញោមករណាសិលនិស្សិតអតមហាបាសកព្រះអង្គមហាបាសកាពុទ្ធសាសនូបឋមចៃគង់និងចរណៈសរីរតអង្គមហាបាសកាពុទ្ធសាសនូបឋមឬបុណ្យសែងអង្គអង្គាអង្គបញ្ហើលោកជំទាវហេងសុខា
សូមព្រមទាំងវិញ្ញាណខន្ធរបស់ញោមមហាសប្បុរសមង្គលសរីអគ្គមហាបាសពុទ្ធសាសនូបត្តមលំជនដែលតែងតែអបរំបត្រាបត្រីបង្កើតបានក្រុមគ្រួសារដ៏ធំមួយជាពិសេសអ្នកអង្គការនិងក្រុមគ្រួសារតែងតែគោរពនិងយកគំរូតាមរបស់លោកអ្នកមានគុណទាំងពេរចំពេលចិត្តិលំចំក្នុងលៀនគណៈសង្ឃនិយោក្នុងលៀនសម្ដេចព្រះគិលការគិលការរងទាំងអស់អាត្មាភាពសូមបួងសួងដល់គុណដៃជាប្រតនៈត្រៃកាយទាំង3វត្ថុសាសនទេវតាក្នុងលោកជួយថែរក្សាជួយជ្រោមជ្រែងដល់ករណាសរីរិសតិអតមហាបាសកាពុទ្ធសាសនូបធម្មចៅគង់និងចរណាសរីរដ្ឋអតមហាបាសកាពុទ្ធសាសនូបធម្មគឺគុណសេងនិងអ្នកអង្គការមិនហើយលោកគន្ទាវហេងសខាប្រងទៅក្រុមគ្រួសាររបស់លោកអស់សូមជួបប្រទេសនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការនិងសូមឧទ្ទិសនៅបុណ្យកុសលនេះបានដល់វិញ្ញាណខន្ធរបស់ញោមមហាសប្បុរសសរីមង្គលសរីអតៈអមហាបាសសោះពុទ្ធសាសនូបធម្មដំណជនដែលលោកបានទៅហើយសូមឲ្យលោកបានទៅកាន់នៅសុគតិភពអំបីក្លៀងក្លៀតឡើយសូមអនុមោទនាសាធុ